នៅក្នុងពេលនេះខ្ញុំកណ្ដាលអាត្មាភាពនឹងលើកយកអំពីការបោះសម្រាមនៅក្នុងចិត្តហ្នឹងហើយជាពិសេសសម្រាមនៅក្នុងចិត្តរបស់យើងដែលមានការប្រព្រឹត្តទៅហៅថាចិត្តបាបចិត្តបាបនេះឯងគឺជាសម្រាមនៅក្នុងចិត្តរបស់យើងដែលមានការខឹងច្នៃស្អប់កបទាស់ជាមួយអ្នកដទៃនឹងគឺជាចិត្តបាបចិត្តអកុសលរបស់យើងដែលមាននៅក្នុងជីវិតធម្មតាយើងតែងតែសម្អាតផ្ទះសម្អាតអីផ្សេងៗទៅតាមកត់តាមអារម្មណ៍តាមទីកន្លែងរំលាយឋានអីផ្សេងៗក៏យើងមានការសម្អាតតែអ្វីដែលសំខាន់គឺយើងត្រូវសម្អាតចិត្តរបស់យើងហ្នឹងណាបងនៅពេលដែលយើងខឹងពេលដែលយើងស្អប់ចំណែនកបទាស់ជាមួយនរណានឹងគឺជាមន្ទិលគឺជាមន្ទិលរបស់ចិត្តអញ្ចឹងចិត្តដែលកើតមន្ទិលហ្នឹងវាជាចិត្តបាបសម្រាប់យើងឯងពីមួយថ្ងៃទៅមួយថ្ងៃចេះតែចំណែនខឹងកបទាស់ជាមួយអ្នកនេះជាមួយអ្នកនោះជាមួយកូនជាមួយប្រពន្ធជាមួយប្តីជាមួយអ្នកណាណីទាំងអស់រស់នៅហ្នឹងចេះតែចំណែនចេះតែខឹងបោមម៉ៅជួនកាលអត់ហេតុផងអាហ្នឹងវាជាចិត្តហៅថាសៅមងនៅក្នុងចិត្តមនុស្សហ្នឹងអត់ហេតុផលស្រាប់តែផ្លែតផ្លែតខឹងភ្លាមតែម្ដងអញ្ចឹងអាចិត្តហ្នឹងវាមានមន្ទិលមោម៉ៅនៅក្នុងជីវិតរបស់យើងហ្នឹងអញ្ចឹងយើងត្រូវរៀនសម្អាតចិត្តគឺថាមន្ទិលនៅក្នុងចិត្តរបស់យើងហ្នឹងកុំឲ្យវាកើតនឹងចិត្តបាបចិត្តអកុសលហ្នឹងតើយើងហ្វឹកហាត់រៀនអប់រំចិត្តតាំងពីតិចតិចហ្នឹងទៅបើមិនអញ្ចឹងទេជីវិតរបស់យើងហ្នឹងវាមានតែភាពមិនល្អនៅក្នុងជីវិតហ្នឹងដោយសារសម្រាមហ្នឹងគឺនៅក្នុងចិត្តរបស់យើងហ្នឹងចិត្តបាបចិត្តអកុសលហ្នឹងវាជ្រៀតជ្រែកចិត្តរបស់យើងឲ្យយើងហ្នឹងមិនបានសុខមិនបានចម្រើនទេដូច្នេះរៀនសម្អាតចិត្តរបស់ខ្លួនពេលខឹងពេលមោម៉ៅពេលអីផ្សេងៗក៏យើងត្រូវដឹងថាហ្នឹងវាជាសម្រាមអញ្ចឹងយើងកុំប្រឹងខឹងប្រឹងច្នៃប្រឹងគប់ទាស់ជាមួយនរណាអីនឹងព្រោះយើងរស់នៅក្នុងភាពដែលហៅថាមានភាពស្អាតនៅក្នុងចិត្តគឺរស់នៅមាននៅសេចក្តីសុខតែម្ដងតែបើយើងគិតតែមើលអ្នកនេះក្នុងភ្នែកមើលអ្នកនោះទៅទៅយើងធ្វើអាចិត្តរបស់យើងនោះវាមិនល្អអញ្ចឹងចិត្តរបស់យើងវាអត់ស្អាតសេចក្តីសុខវាអត់មានទេអញ្ចឹងត្រូវរៀនបោះសម្រាមគឺការហ្វឹកហាត់អប់រំចិត្តឲ្យបានល្អពេលឃើញពេលអ្វីផ្សេងផ្សេងក៏មិនមែនចេះតែខឹងគប់ទាស់ជាមួយអ្នកនេះជាមួយអ្នកនោះដែរអាហ្នឹងទើបយើងបានសុខហើយសម្អាតចិត្តឲ្យបានរាល់ថ្ងៃដោយការសមាធិអប់រំអីចឹងទៅអាហ្នឹងទើបយើងបានសេចក្តីសុខអញ្ចឹងស្មារតីភាពសុំលើកយកមកប៉ុណ្្នឹងក៏សុំអនុមោទនា